ក្រោយពីមានរឿងរ៉ាវអាក្រក់ចំពោះគ្រួសារឪពុកក្មេងស្រីក៏សម្រេចចិត្តលក់ចោលទាំងអស់ពីខាងខេត្តសៀមរាបទីបំផុតឪពុកម្ដាយក្មេងស្រីអាយុជាង 2 ឆ្នាំម្នាក់ដែលសត្វក្រពើបានប្រហារជីវិតគាត់បានសម្រេចចិត្តលក់ក្រពើទាំងអស់នេះបើតាមការឲ្យដឹងពីឪពុកក្មេងស្រីដឹងគ្រោះគឺបានប្រាប់មកខាងកោះសន្តិភាពនៅថ្ងៃទី 1 ខែកក្កដាឆ្នាំ 2019 នេះហើយមូលហេតុដែលគាត់សម្រេចលក់ ក្រពើនេះចោលទាំងអស់ទី 1ក្រពើចុះថ្លៃផងនិងទី 2ក្រពើវាបានបដិជីវិតកូនស្រីខ្លួនឯងផងចាស់សំរុំលឹកដែលថាការពារបន្ថែមពីមរណៈនេះសល់តែរលាកក្បាលកូនស្រីយកមកធ្វើបន្តតែប៉ុណ្ណោះខាងកសិនភាពជួបជាមួយបរិយាជាឪពុកដែលមានឈ្មោះថារ៉ែមរតអាយុ 49ឆ្នាំបានដឹងថាគាត់ចិញ្ចឹមក្រពើជាលក្ខណៈគ្រួសារមានរយៈពេល5ឆ្នាំគិតមកដល់នឹងបច្ចុប្បន្ននេះហើយអាងក្រពើដែលបានប្រហារជីវិតកូនស្រីរបស់គាត់គឺមានចំនួន60ក្បាលញី30ក្បាលនិងឈ្មោល30ក្បាលដែលស្ថិតនៅខាងក្រោយផ្ទះជាប់នឹងចិញ្ចឹមតែបាយដោយឡែកស្ត្រីជាប្តីឈ្មោះនុលសលីអាយុ38ឆ្នាំបានដឹងថាពួកខ្ញុំមានកូនក្នុងបន្ទុកបីនាក់ប្រុស២និងស្រីដែលបានរៀបចំលោកទៅនោះ រស់នៅក្នុងភូមិពោបន្ទាយជ័យសង្កាត់សៀមរាបក្រុងសៀមរាបកូនប្រុសស្រីរបស់គាត់ទាំងបីនាក់ទី1មានឈ្មោះរមរដ្ឋនីភិតប្រុសអាយុ6ឆ្នាំកូនច្បងទី2ឈ្មោះរមរដ្ឋរីភិតស្រីអាយុ2ឆ្នាំពីខែជាកូនទី2ដែលបានស្លាប់ដោយសារក្រពើនោះនិងទី3ឈ្មោះរមរដ្ឋពិបុលភិតប្រុសអាយុជាង1ខែកូនពៅ គាត់ថាมันមានធ្វើពិធីបុណ្យធំដល់មេទេព្រោះនៅក្នុងភូមិសាស្ត្រនេះចាស់ចាស់មិនអោយធ្វើបុណ្យឲ្យក្មេងដែលមិនទាន់គ្រប់អាយុខ្លាចថ្ងៃក្រោយវាកើតមកស្លាប់ទៅវិញត្រូវឲ្យឪពុកម្ដាយធ្វើចង្ហាន់យកទៅប្រគេនព្រះសង្ឃគង់នៅវត្តចំនួន 2 ថ្ងៃគឺថ្ងៃទី 1 និងទី 2ខែកក្កដាឆ្នាំ 2019ហើយនៅព្រឹកថ្ងៃទី 3កក្កដានិមន្តព្រះសង្ឃមកផ្ទះដើម្បីសង្កេតមួយព្រឹកតាមប្រពៃណីទំនៀមទម្លាប់របស
ាជីវិតក្មេងស្រីម្នាក់បរិសុទ្ធដែលជាឧបករណ៍សម្រាប់ចិត្តលក់ចោលទាំងអស់ទាំងម្ដងមូលហេតុដោយសារតែទី1ក្រពើចុះថ្លៃនិងទី2ក្រពើនេះបានវាប្រហារផ្ដាច់ជីវិតកូនស្រីរបស់គាត់ចា៎ហើយយ៉ាងណាយ៉ាងណាក៏សូមឲ្យវិញ្ញាណក្ខន្ធរបស់កុមារីរងគ្រោះសូមឲ្យក្មួយទៅកាន់សុគតិភពកុំបែកខ្លួនជាតិឡើយចា៎ហើយចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជូនអត្ថបទជាបន្តចា៎ដែលតាក់ទងទៅនឹងសិល្បៈនិងកំសាន្តមីម្ដងចា៎ដែលនិយាយអំពីលោកកតនាពេជ្រលេងមួយក្បាច់នេះដើម្បីលេងជំរះគេសង្ស័យស្រឡាញ់ភេទដូចគ្នាតារាចម្រៀងផលិតកម្មថោនលោកកតនាពេជ្របានអះអាងថាយ៉ាងយូរពីឆ្នាំខាងមុខទៀតលោកនឹងរៀបការប្រពន្ធដូចគេហើយព្រោះថាពេលនេះខ្លួនមានម្ចាស់ចិត្តទៅហើយគ្រាន់តែមិនទាន់បានភ្ជាប់ពាក្យនិងកំណត់ពេលវេលារៀបការតែប៉ុណ្ណោះអតីតតារាចម្រៀងផលិតកម្ម Classic រូបនេះបានអះអាងថាបើគុំតែឪពុកលោកមានជំងឺធ្ងន់គុំអីលោកបានរៀបការតាំងពីឆ្នាំមុនម្ល៉េះប៉ុន្តែពេលនេះត្រូវពន្យាពេលព្រោះថាកម្មវិធីពិសេសរបស់លោកគឺសំខាន់បំផុតដើម្បីឲ្យឪពុកលោកបានឃើញហើយលោកសង្ឃឹមថានៅពេល2ឆ្នាំទៀតសុខភាពឪពុករបស់លោកអំណោយផលអស់ហើយលោកនឹងរៀបការទោះជាលោកករណាពេជ្រនិយាយពេញពេញមកថាពេលនេះលោកមានម្ចាស់បីដងមែនប៉ុន្តែនៅពេលសួរពីអត្តសញ្ញាណនារីពិសេសរបស់លោកនោះគឺតារាចម្រៀងថោនរូបនេះបែរជានិយាយរដិតរដប់មិនសូវច្បាស់លាស់ទៅវិញដោយថាសង្ឃាលោកធ្វើការផងរកស៊ីផងនិងជាអ្នកក្រៅសិល្បៈការប្រកាសត្រៀមខ្លួនចូលរងការរបស់ករណាពេជ្រនៅពេលនេះអាចធ្វើឲ្យតារាមានទ្រព្យច្រើនរូបនេះអាចបន្សាបរឿងដែលគេសង្ស័យថាលោកស្រឡាញ់ភេទដូចគ្នាបានខ្លះៗជាមិនខាន់ឡើយប៉ុន្តែបើគ្រាន់តែប្រកាសរៀបការចោលតែមិនហ៊ានដឹកដៃស្រីស្នេហ៍ក្រាប់ផ្ទឹមនោះករណាពេជ្រនឹងមិនអាចអលុបបំបាត់រឿងដែលគេមកថាលោកស្នេហាតែប្រុសៗនោះបន្លាយចាគូបញ្ជាក់បន្តិចថាលោកករណាពេជ្រជាតារាដែលមានទ្រព្យរាប់ពលានដុល្លារនៅក្នុងកណ្ដាប់ដៃក្នុងនោះរូបគេមានផ្ទះវិឡាធំស្ងំស្កាយនិងដីធ្លីជាច្រើនកន្លែងទៀតផងថ្មីៗនេះករណាពេជ្រទើបទិញរថយន្តទំនើបលេខ C5007 សេរីឆ្នាំ2019តម្លៃជាង200,000 ដុល្លារជាយ៉ាងហ៊ឺហាទៀតផងស្របពេលដែលមហាជនជាច្រើននៅតែផ្ដោតថាគូស្នេហ៍ករណាពេជ្រគឺជាប្រុសមិនមែនស្រីទៅវិញចានេះគឺជាអត្ថបទមួយតទៅទៅនឹងលោកករណាពេជ្រគឺបានប្រកាសថារយៈពេល2ឆ្នាំទៀតលោកនឹងរៀបការហើយដើម្បីលាងជម្រះមន្ទិលសង្ស័យពីមហាជនមួយចំនួនថាលោកនឹងគឺបានស្រឡាញ់ភេទដូចគ្នានោះចា៎ហើយអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនព័ត៌មានជាបន្តតទៅទៅនឹងអ្នកនាងកតោប្តីខ្ញុំវិញរឿងមកមែនតែនឲ្យតែម៉ោង1ម៉ោង2អីខ្ញុំឡើងលេងម្ដងហើយហ៊ីឡើងលេងអីម្ដងហើយអ្នកនាងកតោ
ចាឥឡូវយើងមកតាមដាននឹងចាប់អារម្មណ៍នៅព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនាងសុកចន្ទធីតាហាកតោបានអង្គថាពេលនេះអ្នកនាងបានក្លាយទៅជាអ្នកផលិតកម្មវិធីរបស់ទូរទស្សន៍ Town ក្នុងកម្មវិធីឆ្ងាញ់ទេចំណែកស្វាមីរបស់អ្នកនាងលោកខ្យងក៏ក្លាយទៅជាអ្នកផលិតកម្មវិធីផ្សេងមួយទៀតដល់ទូរទស្សន៍នេះផងដែរហេតុនេះហើយបានជានាងអាចនឹងបាត់មុខពីការជើងរំតាមស្ថានីយ៍ទូរទស្សន៍មួយចំនួនទៀតក្នុងពេលខាងមុខនេះហើយដើម្បីប្រឹងប្រែងតែជាមួយ Town ដរាមត់ឆៅរូបនេះអង្គថាខ្ញុំត្រូវបានថោនផ្ដល់ឱកាសឲ្យខ្លាយទៅជាអ្នកផលិតកម្មវិធីឆ្ងាញ់ទេចំណែកប្រេខ្ញុំក៏ជាអ្នកផលិតកម្មវិធីរបស់ថោនដែរហេតុនេះហើយខ្ញុំសូមអរគុណថកែថោនអៃដាមវ៉ាសុធាដែលប្រកឱកាសឲ្យប្តីប្រពន្ធខ្ញុំបញ្ចេញសមត្ថភាពនៅថោននេះឥឡូវខ្ញុំអាចច្រៀងសម្ដែងនៅទូរទស្សន៍ផ្សេងផ្សេងបានប៉ុន្តែនេះពេលខាងមុខនេះប្រហែលជាមិនអាចទេព្រោះអីពីនេះខ្ញុំខ្លាយទៅជាបុគ្គលិកពេញសិទ្ធិរបស់ថោនហើយក្រៅពីផ្ដោតទៅលើការផលិតកម្មវិធីនៅថោននោះអ្នកនាងកតុក៏បានបង្ហើបឲ្យដឹងថាពេលនេះសុខភាពស្វាមីរបស់អ្នកនាងគឺលោកខ្យងមានភាពល្អប្រសើរជាងមុនឆ្ងាយហើយហេតុនេះអ្នកនាងមានគម្រោងយកកូនថែមួយទៀតនៅឆ្នាំ2020ខាងមុខនេះអ្នកនាងសុកចន្ទធីតាអាងថាអូនិយាយពីប្រខ្ញុំវិញឥឡូវរងមុំខ្លាំងណាស់បើខ្ញុំចង់យកកូនគឺបានភ្លាមនឹងតែខ្ញុំគិតថាចាំឆ្នាំក្រោយចាំយកព្រោះថាពេលនេះទោះជាខ្ញុំអាយុច្រើនបន្តិចមែនតែឥឡូវទំនើបណាស់ទោះជាអាយុ50ឆ្នាំក៏ចាំយកកូនមិនអីដែរប្រែខ្ញុំវិញរឿងមកមែនតែនឲ្យតែមកមួយមកពីរអីខ្ញុំឡើងលេងម្ដងហើយគាត់និយាយទាំងសោចពីមុនគ្រូពេទ្យថាខ្ញុំកើតជំងឺ stress ព្រោះយើងធ្វើការច្រើនពេកពិបាកយកកូនឥឡូវខ្ញុំនឹងប្តីគិតគ្រាហើយថាយកថែមមួយទៀតនៅឆ្នាំក្រោយនេះហើយទោះជាអ្នកនាងកតុសម្រេចចិត្តយកកូនថែមមួយទៀតនៅឆ្នាំ2020មែនប៉ុន្តែតារាចម្រៀងប្រសិទ្ធកម្មថោនរូបនេះអង្គថាទោះជាពេលនេះអ្នកនាងមានកូនស្រីមួយទៅហើយមែនតែនៅមិនទាន់បាត់ភ័យរឿងសម្រាប់កូនទេព្រោះថាពិបាកណាស់ឆ្លងទន្លេឆ្លងសមុទ្រម្ដាយយកជីវិតទៅបដូរអញ្ចឹងចូលកូនគ្រប់គ្នាកុំភ្លេចគុណម្ដាយចានេះគឺជាការលើកឡើងរបស់អ្នកនាងកតុចាដែលគាត់បានអះអាងថាប្តីខ្ញុំរឹងមាំមែនឲ្យតែម៉ោង1ម៉ោង2អីហ្នឹងខ្ញុំឡើងលេងម្ដងហើយចានេះគឺជាការលើកឡើងរបស់គាត់តាមរយៈកិច្ចសម្ភាសដែលគាត់និយាយលេងផងអីផងមែនផងអញ្ចឹងណាហើយព្រមមិនដឹងហើយថាគាត់ពិតជាមកឆៅហើយណាមួយក៏លេងច្រើនផងចាចាប៉ុណ្ណឹងចាចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចានឹងសូមបន្តជូននូវព័ត៌មានជាបន្តតកតងទៅនឹងកញ្ញាយូរីបានបោះទុន100,000 ដុល្លាររកស៊ីនាំចូលគ្រឿងសម្អាងពីកូរ៉េម្ចាស់បទរំតើយតារាចម្រៀងសេនយូរីហើយយូរីរបស់ផលិតកម្ម Sunday បានត្រៀមដាក់ទុនរហូតដល់ទៅក្បែរ100,000 ដុល្លារដើម្បីបង្កើតមុខរបរផ្ទាល់ខ្លួនតកតងការនាំចូលគ្រឿងកូស្មេទិកពីប្រទេសកូរ៉េក្រោយពេលនាងសិក្សាទៅលើការរកស៊ីនេះជាច្រើនឆ្នាំប៉ុន្តែការសម្ភោធមុខចំនួនថ្មីរបស់យូរីនៅមិនទាន់បានកំណត់ជាផ្លូវការឡើយដែលនាងថាយ៉ាងយូរណាស់អំឡុងខែកញ្ញាឆ្នាំ2019នេះនឹងចេញជារូបរាងហើយកញ្ញាយូរីបានឲ្យដឹងថានៅខែកក្កដានេះខ្ញុំនឹងចុះទៅកូរ៉េមើលរោងចក្រផលិតគ្រឿងកូស្មេទិកដោយផ្ទាល់ដើម្បីយកមកលក់នៅស្រុកខ្មែរយើងតាមពិតខ្ញុំបានសិក្សាទៅលើមុខរបរនេះជាយូរមកហើយព្រោះអីខ្ញុំបានចេញទៅជើងនៅកូរ៉េជាញឹកញាប់ហើយមានគេណែនាំឲ្យស្គាល់ផលិតផលទាំងនោះខ្ញុំបានធ្វើតេស្តយកវាមកប្រើមួយឆ្នាំមកហើយឃើញថាល្អមែនអញ្ចឹងខ្ញុំនឹងទៅមើលម្ដងទៀតនៅអំឡុងខែកក្កដានេះហើយចំពោះការនាំចូលបើកលក់ជាផ្លូវការក៏ចាប់ផ្ដើមក្នុងពេលឆាប់ៗនេះដែរយ៉ាងយូរខែកញ្ញានឹងខ្ញុំដឹងថាផលិតផលពីកូរ៉េថ្លៃៗជាងនៅថៃតែយើងចង់បានរបស់ល្អខ្ញុំសុខចិត្តយកចំណេញតិចចុះក៏បានដែរយូរីបានបន្តទៀតថាការរកស៊ីនេះត្រូវប្រើដើមទុនច្រើនរហូតដល់ទៅខ្ទង់100,000 ដុល្លារឯណោះព្រោះយើងចង់បាន brand ដែលខ្លួនឯងហើយតាមដឹងបាននៅថៃវិញយើងទិញរបស់គេពីរោងចក្រដល់ទៅ1,500ដើមឯណោះទើបគេឲ្យ brand មកយើងបាននៅពេលដែរខ្ញុំនាំចូលផលិតផលនោះមកស្រុកខ្មែរហើយខ្ញុំនឹងមានកម្មវិធី live ប៉ុន្តែមិនមែនរៀងរាល់ថ្ងៃទេគឺតើតែមានរបស់ថ្មីទៅ live កញ្ញាយូរីបានបញ្ជាក់បន្ថែមថាការដែលនាងត្រូវតែប្រញាប់ក្នុងការបង្កើតមុខរបរថ្មីក្រៅពីសិល្បៈនេះព្រោះនាងយល់ថាអាជីពសិល្បៈមិនអាចឋិតថេរឡើយហើយនេះហើយយើងត្រូវតែមានមុខរបរថ្មីមួយទៀតដើម្បីឲ្យមានលំនឹងប៉ុន្តែនាងយល់ថាមនុស្សម្នាក់ចាប់យកអាជីពពីផ្សេងគ្នាគឺមិនអាចធ្វើបានល្អដូចគ្នាឡើយតារាចម្រៀង Sunday រូបនេះបានបន្ថែមថាដូចដឹងហើយបងសិល្បៈមិនទៀងទាត់ទេយើងត្រូវតែមានមុខរបរថ្មីផ្ទាល់ខ្លួនមួយក្រៅពីអាជីពសិល្បៈប៉ុន្តែមនុស្សយើងបើចាប់អាជីពពីរក្នុងពេលតែមួយអញ្ចឹង
មិនអាចធ្វើឲ្យរលួនទាំងពីរទេគឺត្រូវតែមានបញ្ហាតែខ្ញុំនៅតែបន្តជ្រើសសម្ដែងជាធម្មតាទោះជាមានមុខរបរថ្មីក៏ដោយសម្រាប់ខែថ្លាក់ភ្លៀងនេះខ្ញុំនៅតែមានការងារសិល្បៈធ្វើដែលអាចចិញ្ចៀនក្នុងមួយខែពី3ទៅ4កម្មវិធីដែរពិតច្រើនកម្មវិធីនៅជិតជិតភ្នំពេញនឹងក្រៅពីយូរីតារាដែលងាកមករកស៊ីលក់គ្រឿងកូស្មេតិកមានដូចជាចុងចន្ទលក្ខណាឌួងសូរីដាសុខពិសីពេជ្រសុភាមូលីកាគីមស៊ូជាដើមដែលពួកគេកកកខ្លាំងរហូតមានតារាខ្លះឡើងចង់អើពើជាមួយនឹងអាជីពសម្ដែងទៀតផងចានេះគឺជាអត្ថបទមួយតាក់ទងទៅនឹងកញ្ញាយូរីគាត់នឹងមានមុខរបរថ្មីក្នុងពេលឆាប់ៗនេះហើយគឺគាត់បានបោះទុនរហូតដល់ទៅ $100,000ដើម្បីរកស៊ីនាំគ្រឿងសម្អាងពីប្រទេសកូរ៉េដើម្បីយកមកលក់នៅស្រុកខ្មែរផងដែរចាចំពោះព័ត៌មាននេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយ Subscribe ក៏ដូចជាជួយរូបកូនកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា